Nhìn channel thế này. Nhìn channel thế này. Đại chọn. Chà, anh mang lên đi. Anh ngồi. Đây. Đây. Đây giờ mà. Mũi. Nhanh nhanh nhanh. Nhanh nhanh. Mình sẽ làm tròn cái tôi vậy. Thank you.
ជុំ2លើខមកដល់2តែយើងថតតែអាហ្នឹងដល់រូបស្អាតមិនគេយកយើងមិនគិតអូអូដោយអ្នកខ្លះគេមើលអាឃើញស្រេចគេឃើញយល់ណាបាទណាស្អាតរៀងមិនយើងថាស្អាតយ៉ាងណាគេថាផ្សេងតាមចំណងចំណុចចិត្តស្អាតយ៉ាងណាគេស្អាតណាមើលច្រើនធ្វើតាមនោះចាតូចមានតែមកដល់នេះទីជាណែមកទេមកតែអីខ្លោមទៀតនៅផ្លូវទៅនោះអត់ទៅគេពោះខ្មៅមួយទៀតពោះខ្មៅពោះសពីរពោះសមួយបងអាប៉ានេះគឺវិញហើយអាប៉ាមកមកវាយចាស់ផងអត់មកអឺ